ងមួយចាំតាមបងគួរចំឡងគួរឡើងទៅស៊ីបងគួរភាវហើយសម្រាប់អាយក៏បន្តទីលីលីតាសម្រាប់ការប្រគល់រវាងអ្នកទាំងពីរបាទតាញ៉ាណាចាំមកត្រូវតាស្ដាប់បាទលក្ខន្តិកៈរបស់ស្ដាប់លោកបញ្ញាកថាបាទគួរមានមកបាទគួរឡើងទៅស៊ីយ៉ាអើវ៉ាលោកក្រេតមួយរបស់ហេសេតតចេញសាសាណែដារ៉េកត្រង់ទៅដល់មុខរបស់ហេសេតទឹកគួរជាកម្លាំងទៅពេញល្អតតមកទៅផកទៅបងគួរឡើងទៅស៊ីyou
ាត់ក៏មួយលឿនមួយយឺតបាទមួយលឿនអូលោកបាក់ជំនឿតាគ្រូពេទ្យដល់លឿនត្រីវមានការងារធ្វើហើយមួយកាយច្បាច់មិននេះពិតជាមិនធម្មតាបាទចាំមើលភាពជំនឿបងប្អូនបាទអាយុយបាទកែញ៉ាំមិនមិនបដូរគ្នាបាទឡើយបាទកំពុងតែទុកឈាមកុំឲ្យហូរបាទលោកគ្រូពេទ្យកំពុងសម្រួលទៅដល់កន្លែងការហើយសុភ័ក្រគុណឡានកូស៊ីនមកសុំទោសបាទសិននេះបាទនេះគឺស្ញាប់ដល់ទៀតបាទម្នាក់បកកែកន្លែងនេះនេះបាទអូបាទកាសញ៉ាច់ទេបងកីឡាករបង្គោលក្រុមគុណឡានកូស៊ីនទទួលបានពិន្ទុដល់កីឡាករបង្គោលគឺឆ្លងទៅក្នុងទឹកទី2បាទ